សមត្ថកិច្ចកម្ពុជាត្រៀមបណ្ដេញជនជាតិម៉ាឡេស៊ីនិងឥណ្ឌូនេស៊ី17នាក់ចេញពីកម្ពុជា Delhi Khmer ដំណឹងឈ្មោះទៅវឌ្ឍនភាព Phnom Penh កម្លាំងមន្ត្រីប្រជាឆាំងគ្រឿងញៀនបានបញ្ជូនខ្លួនជនជាតិម៉ាឡេស៊ីចំនួន 3 នាក់និងជនជាតិឥណ្ឌូនេស៊ីចំនួន 14 នាក់ ជួនអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃដើម្បីរៀបចំឯកសារត្រៀមបណ្ដឹងចេញពីកម្ពុជាបន្ទាប់ពីពួកគេត្រូវបានឃាត់ខ្លួនក្នុងប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀននៅក្នុងក្លឹបកំសាន្តកាឡាក់ស៊ីមួយរយសាយសិបពីរស្ថិតនៅក្នុងភូមិព្រែកស៊ីងសង្កាត់សំពៅពូនក្រុងសំពៅពូនខេត្តកណ្ដាលលោកឧត្តមសេនីយ៍ឯកខឹងសារ៉ាត់នាយកមន្ត្រីប្រជាឆាំងគ្រឿងញៀនបានបញ្ជាក់ដឹងថា ដោយទទួលបានបទបញ្ជាដ៏មឹងម៉ាត់របស់លោកសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងនាយឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិជនជាតិម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីសរុបទាំងអស់ 17 នាក់ដែលបានឃាត់ខ្លួនកាលពីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី 3 ខែមីនាឆ្នាំ2021ដើម្បីរៀបចំឯកសារបណ្ដឹងចេញពីកម្ពុជាសូមជម្រាបថាប្រតិបត្តិការបង្ក្រាបក្លឹបកំសាន្តកាឡាក់ស៊ី 142 កម្លាំងជំនាញបានឃាត់ខ្លួនមនុស្ស 28 នាក់ ស្រី 5 នាក់ដែលក្នុងនោះអ្នកពាក់ព័ន្ធបទល្មើសជួញដូរ សម្រួលចំនួន 5 នាក់ ស្រី 1 នាក់ត្រូវបានបញ្ជូនទៅតុលាការ សម្រាប់អ្នកពាក់ព័ន្ធការប្រើប្រាស់គ្រឿងញៀនរួមមានជនជាតិខ្មែរ 6 នាក់ ស្រី 4 នាក់ ត្រូវបញ្ជូនទៅមណ្ឌលព្យាបាលស្ដារនីតិសម្បទាចំណែកវត្ថុតាងចាប់យកបានរួមមានសារធាតុញៀនប្រភេទប៉េតាមីតាមីន 79.72 ក្រាម extra C ទម្ងន់ 63.38 ក្រាម និងសារធាតុញៀនប្រភេទកេតាមីន ទម្ងន់ 8.52 ក្រាម Delhi Khmer, đồng nâng chú tự vô tình ạ phiếm.